Mun pel dal iPhone 11 series ban chen che phleuka iPhone XS Max ជា ស្ដេច នៃ ទូរស័ព្ទ មួយ ក្នុង ចំណោម ទូរស័ព្ទ កម្ពុជា ផ្សេង ទៀត ហើយ ពេល នេះ វា ក៏ ធ្លាក់ ថ្លៃ គួរ សម ដែរ សូម ស្វាគមន៍ មក កាន់ វីដេអូ មើល ឡើង វិញ iPhone XS Max ថា តើ វា នៅ តែ ល្អ ប្រើ ក្នុង ឆ្នាំ 2020 ដែរ ឬ ទេ ពី Tech Plus Kh ចំណុចពិសេសជាងគេគឺ iPhone ដំណើរការដោយ iOS តែម្នាក់ឯងគ្មានគូប្រជែងនោះទេហើយ OS នេះគឺជាប្រព័ន្ធបប្រតិបត្តិការមួយដែលមានល្បឿនលឿនការរៀបចំផ្ទាំងបង្ហាញមានរបៀបរៀបរយការបញ្ជាដូចជាការអូសចុះឡើងមានភាពងាយស្រួលនិងមានល្បឿនលឿនតែវាក៏មានដែនកំណត់ដែលយើងមិនអាចធ្វើការតុបតែងឬក៏ផ្លាស់ប្ដូរអីបានច្រើននោះទេក៏ប៉ុន្តែស៊េរីនៅតែជាជំនួយការមួយដែលម្ចាស់ទូរស័ព្ទភាគច្រើនមិនបានប្រើវា តើយើងប្រើវាយ៉ាងម៉េចកើតបើសិនណាជាវាមិនយល់ពីយើងផងហ្នឹងឧទាហរណ៍ថាខ្ញុំប្រើ Google Assistant ឲ្យចាប់ផ្ដើមថតវីដេអូវានឹងធ្វើតាមខ្ញុំ Open camera and start record a video Opening app Start record the video. I don't see an app called recording our video. You could try searching the app store. ចំណុចមួយផ្សេងទៀតគឺ ecosystem បើសិនណាជាយើងប្រើ iPhone ហើយយើងប្រើ computer Mac ហើយយើងប្រើ iWatch នោះវានឹងធ្វើការទំនាក់ទំនងបញ្ជូនឯកសារនិងបញ្ជូនព័ត៌មានទៅគ្នាទៅវិញទៅមកតាមរយៈ AirDrop និង iCloud បានយ៉ាងងាយស្រួល ហើយខ្ញុំតែងតែដាក់សំណួរទៅកាន់អ្នកប្រើ iPhone មួយចំនួនដែលកំពុងប្រើ PC ដែលមាន ecosystem ផ្សេងគ្នាតែវាមិនអីនោះទេយើងនៅតែអាចប្រើបានធម្មតាគ្រាន់តែយើងមិនអាចទាញប្រយោជន៍ពីវាឲ្យបានច្រើនតាមដែលអាចធ្វើទៅបានមុខងារ scan មុខធ្វើការសម្គាល់មុខម្ចាស់ទូរស័ព្ទបានត្រឹមត្រូវមែនទែននិងមានលម្អឿនលឿនវា scan នៅទីដែលមានពន្លឺទាបក៏វាធ្វើការបានល្អប្រសើរដែរតែសម្រាប់ខ្ញុំ ខ្ញុំនៅតែប្រាថ្នាឲ្យមានមុខងារ scan ម្រាមដៃមួយបន្ថែមផ្សេងទៀតព្រោះយ៉ាងណាក៏ខ្ញុំគិតថាវាងាយស្រួលជាងការលើក scan មុខរាល់ពេលនោះដែររូបរាងរបស់ iPhone គឺតែងតែមិនបានបន្ធូរបន្ថយនៅស្តង់ដារនៃភាពប្រណិតរបស់ខ្លួននោះទេស៊ុមរបស់វាធ្វើពី stainless steel ផ្អោបជាប់ជាមួយកញ្ចក់បានស្អាតមែនទែនយើងមើលត្រង់ណាក៏ឃើញថាវាមានភាពប្រណិតដែរ វាបំពាក់នៅប្រព័ន្ធការពារទឹកនិងធូលី IP68 ដែលធន់នឹងការជ្រាបទឹករហូតដល់ 2 ម៉ែត្ររយៈពេល 30 នាទី និងបំពាក់នៅ stereo speaker ដែលបំពងបានឮល្អនិងពិរោះមែនទែន ក៏ប៉ុន្តែ LAN ខាងក្រោយពីក្របនេះវាផុសមកខ្លាំងមែនទែន ដែលងាយនឹងរងការកកិតមែនទែន នៅពេលដែលធ្វើវីដេអូនេះមានសំណួរមួយចេះតែបន្តសួរថា iPhone XS Max តម្លៃដល់ទៅជាង $600 ហេតុអីក៏យើងមិនទិញ iPhone 11 ដែលមាន chip ថ្មីនិង lens កាមេរ៉ាទូលាយទៅដែលវាមានតម្លៃតែជាង $700 តែប៉ុណ្ណោះអ្វីដែលខ្ញុំអាចឆ្លើយបាននោះគឺ XS Max នៅតែមានអេក្រង់ Super Retina OLED ដែលមានទំហំរហូតដល់ 6.5 អ៊ីញ ហើយ resolution មានកម្រិត 1242x2688 iPhone 11 មានអេក្រង់ IPS LCD ទំហំ 6.1 អ៊ីញ តែប៉ុណ្ណោះហើយ resolution ត្រឹមតែ 828x1792 តែប៉ុណ្ណោះក៏ប៉ុន្តែអ្នកអាចនឹងទទួលបាននៅ chip ចំនួនថ្មីដែលមានល្បឿនលឿនហើយមានកាមេរ៉ាទូលាយនេះជាចម្លើយយ៉ាងខ្លីពីខ្ញុំហើយការសម្រេចចិត្តក្នុងការរើសយក iPhone 11 ឬក៏ iPhone XS Max ជាជំរើសរបស់អ្នកទាំងអស់គ្នា អេក្រង់របស់វាបង្ហាញរូបភាពបានច្បាស់មែនទែនពណ៌មានសភាពដិតល្អនិងមិនចាញ់ពន្លឺទេហើយអេក្រង់ហៀរកែមរបស់វាក៏ support HDR10 លាតស្ទើរពេញទូខ្លួននេះអន់តែម្យ៉ាងទេគឺឆកដ៏ធំនេះដែលមកដល់ពេលនេះខ្ញុំនៅតែទឹកភ្នែកជាមួយនឹងឆកដ៏ធំរបស់វានេះនៅឡើយទេតែសម្រាប់ fan របស់ Apple កន្លងមកប្រហែលជាស៊ាំជាមួយវាហើយដូចជាមិនអីទេ វាដំណើរការដោយ chip Apple A12 Bionic ដែលមិនថាការប្រើប្រាស់កម្មវិធីច្រើនឬក៏លេងហ្គេមច្រើននោះទេវាដំណើរការបានលឿនហើយលឿនខ្លាំងមែនទែន RAM 4GB អង្គចងចាំជម្រើសពី 64GB 256GB និង 512GB ហើយវាដំណើរការដោយ iOS 13 នាពេលបច្ចុប្បន្នរឿងសេតមួយគឺថា iCloud របស់វា free តែចំនួន 5G តែប៉ុណ្ណោះដែលវាឆាប់ពេញខ្លាំងមែនទែនកាមេរ៉ាពីរគ្រាប់គឺ lens ស្តង់ដារទំហំ 12MP aperture 1.8 ហើយមួយគ្រាប់ទៀតគឺជា lens telephoto នេះជា spec នៅលើក្រដាស់ក៏ប៉ុន្តែមែនទែនទៅពេលថតធម្មតានិងពេល zoom ចូលយើងប្រើ lens តែមួយគ្រាប់ខាងលើទេហើយមួយគ្រាប់ទៀតគឺជា lens សម្រាប់តែថត portrait តែប៉ុណ្ណោះតែសម្រាប់រូបភាពចេញពីកាមេរ៉ានេះគឺវាធ្វើការបានច្បាស់មែនទែនវាសូកពន្លឺបានច្រើនពណ៌របស់វាគឺដូចទៅនឹងផ្នែករបស់យើងអញ្ចឹងដូចជាពេលដែលយើងថតមេឃយើងប្រាថ្នាចង់ឲ្យឃើញថាមេឃពណ៌ខៀវស្រងាត់រុក្ខជាតិពណ៌បៃតងខៀវខ្ចីក៏ប៉ុន្តែនៅពេលថតនៅលើ iPhone គឺវាមិនដល់ប៉ុណ្ណឹងទេដែលខ្ញុំមិនសរសើរមិនបាននោះគឺមុខងារថតវីដេអូដែលអាចថតបានរហូតដល់ 4K 60 frames និងទុកលំនឹងបានល្អខ្លាំងមែនទែនហើយក៏ថតសំឡេងសូកចូលពេលថតវីដេអូច្បាស់ខ្លាំងដែរសាច់វីដេអូមានសភាពស្មើល្អមិនមានភាពញាក់ដោយទូរស័ព្ទផ្សេងៗនោះទេចំណុចនេះគឺបានមេដៃពីខ្ញុំដែលជាអ្នកចូលចិត្តថតវីដេអូច្រើនតែអ្វីដែលគួរដឹងបន្ថែមទៀតនោះគឺវាថតបាន frame rate ខ្ពស់សម្រាប់តែប្រភេទ file format HEVC H265 តែប៉ុណ្ណោះដែល file ប្រភេទនេះมันអាចបើកនៅលើ PC និង Adobe Premiere Pro បានទេលើកលែងតែយើងប្រើកម្មវិធីសម្រាប់ convert ហើយបើសំណាក់ជាអ្នកត្រូវការបើកនៅលើ PC អ្នកត្រូវដូរមក Moose compatible អញ្ចឹងយើងអាចថតបានកម្រិតវីដេអូត្រឹមតែ 4K 30 frame តែប៉ុណ្ណោះហើយ slow motion បានត្រឹមតែកម្រិត Full HD ក្នុង frame rate 120 frame តែប៉ុណ្ណោះបើសិនជាអ្នកធ្លាប់ប្រើកាមេរ៉ាទូលាយនៅលើទូរស័ព្ទផ្សេងៗអ្នកអាចនឹងទើសចិត្តចំពោះកាមេរ៉ាមុំធម្មតាចាក់ជាមិនខានទេព្រោះការថតទេសភាពឬក៏ថតអាគារគឺវាចាប់ប្លង់មិនបានច្រើននោះទេអញ្ចឹងហើយនេះជាហេតុផលមួយក្នុងការពិចារណាបើសិនជាអ្នកចូលចិត្តថតរូបច្រើនថ្មរបស់ XS Max មានទំហំ 3174 mAh មាន Fast Charge 15W តាម USB Lightning ប្រចាំតកូលរបស់ iPhone ក៏បណ្ដាយឆ្នាំងសាកភ្ជាប់មកជាមួយនៅក្នុងប្រអប់គឺមានទំហំត្រឹមតែ 5W ហើយអញ្ចឹងយើងត្រូវថែមលុយដើម្បីទិញ Fast Chargeបន្ថែមពីនេះនៅលើទូខ្លួនរបស់វាក៏ support wireless charge ផងដែរហើយចំពោះការប្រើជាទូទៅរបស់ខ្ញុំគឺវាអាចលោតបានមួយថ្ងៃពេញយ៉ាងផុយឈានមកដល់ការសម្រេចចិត្តថាតើយក XS Max ឬក៏ iPhone 11អ្នកអាចរកបាននៅហាងទូរស័ព្ទសេងវុធីមានទីតាំងនៅក្បែរផ្សារសំណង់12ដែលខ្ញុំនឹងដាក់ link ទៅកាន់ Facebook page នៅខាងក្រោម iPhone XS Max ជាទូរស័ព្ទស្ទើរចំនួនដល់ប្រណិតមួយដែលមាន hardware និង software ល្អបំផុតមួយនៅខ្វះខាតនោះគឺវាគ្មានកាមេរ៉ា wide angleនិងគ្មានមុខងារ Night Mode សម្រាប់ថតរូបទេសូមអរគុណចំពោះការទស្សនាវីដេអូពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ Hey Siri How's the weather today It's currently clear at 32 degrees in Phnom Penh. Temperatures are heading down from 32 degrees to 27 tonight. Hey Siri, start recording video. Here are some videos of stop recording I found on the web. Take a look.